បានថយស័កមេបញ្ជាការរោងអាវុធហັດស្រុកស្វាយជ្រុំខេត្តស្វាយរៀង3នាក់ក្រោយទាលុយអ្នកប្រោចប្រាសគ្រឹងញៀនជាធ្នូនឹងការដោះលែងព្រឹម្មទូតរដ្ឋសិនិជនមេបញ្ជាការរោងមូលដ្ឋានកងរេជអាវុធហັດស្រុកស្វាយជ្រុំចំនួន3នាក់ត្រូវបាននាយឧត្តមសេនីយ៍វង្សពិសិលអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទដកហូតមុខដំណែងនិងបានថយឋានន្តរស័កក្រោយអ្នកទាំងនោះជំរិតទាមប្រាក់ពីជនសងសាយប្រោចប្រាសគ្រឹងញៀនជាធ្នូនឹងការដោះលែង នេះបតាមសេចក្តីសម្រេចដែលចុះហត្ថលេខាដោយលោកឧត្តមសេនីយ៍វង្សពិសេននៅថ្ងៃទី1មីនាឆ្នាំ2024តើទើបត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី14ខែមីនាផ្អែកតាមសេចក្តីសម្រេចដដែលបានសង្កត់ធនថាអគ្គបញ្ជាការដ្ឋានចំនួន3នាក់ត្រូវបានដកហូតមុខតំណែងនិងបន្តថយតន្តរសាមកត្រឹមពលបាលឯកចំពោះយូថិនចំណោះពីបតទៀមទីប្រាក់ចំនួន1100ដុល្លារសារ៉ាត់អាមេរិក ជាថ្នូវនៃការដលែងជន់សងសាយប្រើប្រាស់គ្រឿងញៀនបុគ្គលដែលត្រូវបានដកដំណែងទាំងនោះរួមមានទី1អនុសេនីឯកមេរីណាមេបញ្ជាការរងមូលដ្ឋានកងរេជអាវុធហັດស្រុកស្វាយជ្រំបញ្ជាការដ្ឋានកងរេជអាវុធហັດខេត្តស្វាយរៀងទំលាក់មកនៅជានាយទាហាននៃកងរេជអាវុធហັດបញ្ជាការដ្ឋានកងរេជអាវុធហັດខេត្តរតនគិរីទី2អនុសេនីឯករិទ្ធសំអុន មេបញ្ជាការរងមូលដ្ឋានកងរេជអាវុធហັດស្រុកស្វាយជ្រំបញ្ជាការដ្ឋានកងរេជអាវុធហັດខេត្តស្វាយរៀងបច្ចុប្បន្នតម្លាក់មុខជីនីតិហ៊ាននៃកងរេជអាវុធហັດបញ្ជាការដ្ឋានកងរេជអាវុធហັດខេត្តព្រៃវិហារទី3អនុសេនីឯកបេវណ្ណរឿតមេបញ្ជាការរងមូលដ្ឋានកងរេជអាវុធហັດស្រុកស្វាយជ្រំបញ្ជាការដ្ឋានកងរេជអាវុធហັດខេត្តស្វាយរៀងឥឡូវជីនីតិហ៊ាននៃកងរេជអាវុធហັດបញ្ជាការដ្ឋានកងរេជអាវុធហັດខេត្តបៃលិន